ដល់ពេលនេះគឺ3ឆ្នាំហើយដែល iPhone 7 បានចេញលក់នៅលើទីផ្សារដែលពេលនោះខ្ញុំកំពុងតែប្រើ Galaxy S7 ហើយមុខងាររបស់ទូរស័ព្ទទាំងពីរនេះពិតជាពិបាកដាក់ពិន្ទុខ្លាំងមែនទែនតែដោយសារខ្ញុំជា fan របស់ Android Galaxy S7 ជាជម្រើសទី1របស់ខ្ញុំហើយមកដល់ឆ្នាំ2019នេះ iPhone 7 នៅតែមានតម្លៃថ្លៃបើប្រៀបធៀបជាមួយនឹង smartphone ផ្សេងៗនេះជាវីដេអូមើលឡើងវិញ iPhone 7ក្នុងឆ្នាំ2019សូមស្វាគមន៍ពី Tech Plus KH និយាយពីរូបរាងមុនវានៅតែជាទូរស័ព្ទតូចតែវិកសប់នៅគុណភាពនៃការផលិតនិងមុខងារជាច្រើនដូចនឹងទូរស័ព្ទធំជាច្រើនផ្សេងទៀតទូខ្លួនខាងក្រោយគឺស្រោបដោយអាលុយមីញ៉ូមរឹងមាំនិងស្រស់ស្អាតប៉ុន្តែវាក៏ឆាប់ជាប់ស្នាមរាងដៃនិងងាយនឹងកូតហើយនៅពេលដែលកូតគឺពិបាកនឹងជូតសម្អាតខ្លាំងមែនទែនប៊ូតុងហូមមានរំញ័រឬទឹះដែលគេហៅថា 3D Touch ដោយ Apple បំពាក់នៅម៉ូទ័ររំញ័រហើយក្នុងនោះផងដែរក៏មានបង្កប់នៅបន្ទះ Scan រាងដៃដែលដំណើរការបានយ៉ាងល្អខ្លាំងមែនទែនប៉ុន្តែយើងត្រូវសង្កត់ឲ្យភ្លឺសិនទើបអាច Scan បាននៅខាងលើនេះគន្លឹះកាច់សម្រាប់បិទសម្លេងគឺស្រួលប្រើនិងមានប្រយោជន៍អេក្រង់ 4.7 អ៊ីងកម្រិត HD Plus ជាប្រភេទ IPS LCD ទេប៉ុន្តែបង្ហាញរូបបានច្បាស់ហើយពេលមើល YouTube យើងអាចកំណត់កម្រិតបង្ហាញបានដល់1080p ទូរស័ព្ទនេះគ្មានរន្ធដោតកាសទេរាល់ការភ្ជាប់ទៅកាន់បាសឬក៏កាសអ្នកត្រូវប្រើ Bluetooth ហើយវាក៏គ្មានបញ្ហាអីដែរអូខ្ញុំមិននឹងភ្លេចយើងអាចប្រើកាស Lightning ដែលភ្ជាប់មកក្នុងប្រអប់ឬក៏ទិញដុយដំណពីដុយ Lightning ទៅតទៅដុយ 3.5 មីលីម៉ែត្រដាក់កាសបានទូរស័ព្ទនេះមានប្រព័ន្ធការពារទឹកនិងធូលីកម្រិត IP67 នេះជាគុណសម្បត្តិបន្ថែមទៀតបើលេង PUBG Mobile Setting Display HD ហើយ Frame Rate High យើងអាចលេងយូរក៏មិនធ្លាក់ Frame ដែរគឺលេងបាន Smooth ល្អមែនទែនក៏ប៉ុន្តែម៉ាស៊ីនវាឆាប់ឡើងកម្ដៅហើយថ្មវាក៏ស្រកលឿនផងដែរលេងបានប្រមាណជា8នាទីស្រកអស់ជាង 10% ទៅហើយទូរស័ព្ទនេះបំពាក់នៅ Chip A10 RAM 2GB វានៅដំណើរការលឿនចំពោះការប្រើទូទៅការឆ្លាស់ចេញចូលពីកម្មវិធីមួយទៅកម្មវិធីមួយឬក៏ប្រើកម្មវិធីច្រើនវាចាត់ចែងបានប្រសើរមែនទែននេះជាមូលហេតុមួយដែលអ្នកប្រើ iPhone ពិបាកដូរចិត្តទៅប្រើទូរស័ព្ទ Android វិញព្រោះ Android វាដំណើរការយឺតទៅយឺតទៅក្រោយពីដែលយើងប្រើបានប្រមាណ2ទៅ3ឆ្នាំនោះនេះអាចជាហេតុផលមួយដែលធ្វើឲ្យ iPhone មិនធ្លាក់ថ្លៃលឿនផងដែរកម្លាំងថ្ម1960មីលីអំពែអាចរស់បាន1ថ្ងៃពេញចំពោះការប្រើប្រាស់ទៅលើការទំនាក់ទំនងធម្មតាការកំសាន្តលើបណ្ដាញសង្គមព្រោះអេក្រង់និងប្រព័ន្ធបត្តបត្តិការរបស់វាស៊ីថាំពុលតិចលើកឡើងតែដូចខ្ញុំនិយាយមិញអញ្ចឹងគឺបាញ់ PUBG គឺវាស្រកថ្មលឿនជាងការរំពឹងទុករបស់យើងទៅទៀតមុខងារកាមេរ៉ានៅតែធ្វើការបានល្អប្រសើរអ្នកអាចជឿខ្ញុំបានកាមេរ៉ារបស់វាធ្វើការបានល្អឬក៏នៅតែល្អជាងកាមេរ៉ាលើទូរស័ព្ទធុនមធ្យមមួយចំនួនដែលចេញក្នុងឆ្នាំ2019ទៀតផងទាំងកាមេរ៉ាក្រោយនិងកាមេរ៉ាមុខគឺថតបានច្បាស់អាចពង្រីកឃើញរន្ធញើសបានហើយបើនិយាយអំពីវីដេអូវិញវាអាចថតបានរហូតដល់ 4K 30 frame សាច់វីដេអូច្បាស់ហើយសំឡេងថតចូលគឺវាច្បាស់ដែលខ្ញុំអាចនិយាយថា iPhone នៅតែនាំមុខគេត្រង់ចំណុចនេះទោះបីជា iPhone មិនដាច់អួតក៏ដោយត្រង់ចំណុចសំឡេងនេះបើយើងជឿជាក់លើការផ្សព្វផ្សាយយើងប្រកាសជាទុកចិត្តលើ LG ដែលបានធ្លាប់ផ្សព្វផ្សាយអំពីកម្រិតសំឡេង Hi-Fi Quad Deck និងពូកែខាងទប់សំឡេងរំខានពេលថតសំឡេងប៉ុន្តែលទ្ធផលគឺខ្ញុំជឿជាក់លើការធ្វើតេស្តរបស់ខ្ញុំជាងអូមួយទៀតនៅក្នុងមុខងារវីដេអូអ្វីដែល iPhone ធ្វើបានល្អមួយទៀតនោះគឺការទប់លំញ័រវីដេអូដែលវាធ្វើបានប្រសើរខ្លាំងមែនទែនហើយខ្ញុំអាចនិយាយបានថាវាម្យ៉ាងម្នាក់ជាមួយនឹង Pixel ទេ
ងារខ្លះគេមិនសូវប្រើទេប៉ុន្តែខ្ញុំគិតថាមានប្រយោជន៍សម្រាប់ចែកចម្លែកទៅដល់អ្នកទាំងអស់គ្នាគឺមានដូចជាកម្មវិធី Talk Video ពីលើអេក្រង់ឬក៏ហៅថា Screen Record ដែលដំឡើងមកស្រង់មុខងារអានអក្សរលើអេក្រង់សម្រាប់អ្នកដែលមានកំសោយភ្នែកDescription. Cambodia is a Southeast Asian nation whose landscape spans the Lai Plains, the Mekong Delta, mountains and Gulf of Thailand coastline. Phnom Penh, its capital, is home to the Art Deco Central Market. Mountains and Gulf of Thailand coastline.មុខងារប្រើប្រាស់អេក្រង់ដោយប្រើដៃម្ខាងជាដើមការនិយាយទូរស័ព្ទឆ្លើយឆ្លងគ្នាគឺស្ដាប់ច្បាស់និងអាចកាន់បានយូរមិនងាយរយដៃទេដោយសាររូបភាពដ៏តូចរបស់វានេះវាគ្មានកន្លែងញត់ memory ថែមទេបើសិនណាជាអ្នកត្រូវការអង្គចងចាំបន្ថែមធំតម្លៃរបស់វាក៏ថ្លៃទៅតាមនឹងដែរសំណួរបើសិនណាជាសួរខ្ញុំថាតើអ្នកគួរទិញ iPhone 7 ក្នុងឆ្នាំ2019ដែរឬទេបាទប្រកបណាស់ហើយវាជាទូរស័ព្ទរូបរាងតូចដ៏ល្អបំផុតមួយដែលអាចបម្រើការងារប្រចាំថ្ងៃបូករួមនឹងការកំសាន្តមួយចំនួនធំទៀតផងតម្លៃមួយទឹករបស់វាចាប់ផ្ដើមពី250ដុល្លារឡើងទៅហើយវាថ្លៃទៅតាមទំហំផ្ទុកក្នុងម៉ាស៊ីនដូចជា 128 GB 256 GB ជាដើមសូមអរគុណចំពោះការទស្សនាវីដេអូពីដើមរហូតដល់ចប់បើសិនជាមានការយល់ឃើញផ្សេងពីនេះខ្ញុំរីករាយនឹងវេទនាជាមួយអ្នកទាំងអស់គ្នាសូម Subscribe ដើម្បីទទួលបានវីដេអូបន្តទៀតជួបគ្នានៅវីដេអូក្រោយ